ສະຫວາດກົມບໍ່ການຊັ້ນແນ່ປະເຄອອອຟຟິດສອນຢູ່ສໍາລຶກໃນອັດຕະບັດບາຄ្លາຍໆຈໍານວນ 3 បាទហើយអត្តបត្តិបាទទី2តកតងនឹងបាទលោកស្រីត្រីដាណាបានប្រកាសស្វែងរកបាទបរិះឬក៏ស្ត្រីម្នាក់នេះនៅក្នុងរូបថតឃើញថាពីការជើងហើយមិនដឹងថាលំបាកយ៉ាងណានោះទេបាទអត់មានកូនមានចៅមិនដឹងថារំពឹងអ្នកណាបាទឃើញពីការជើងហើយជើងសុបនិមិត្តនោះក៏បាក់បែកមើលទៅដូចចាស់ហើយបាទលើនេះលោកស្រីបានប្រកាសស្វែងរកបាទដើម្បីជួយផងដែរ បាទហើយអត្តបត្តិទី3បាទគឺតកតងនឹងតារាចម្រៀងសិល្បៈនោះទេគឺកញ្ញាតាន់ច័ន្ទសីមាក្រោយពីប្រកាសតម្លៃខ្លួនដែលល្បីកាលពីមុននោះថាដល់ទៅ2ម៉ឺនដុល្លារនោះបាទឥឡូវនេះគឺលេចឮថាមានក្រុមហ៊ុនមួយព្រមព្រៀងជួលតាន់ច័ន្ទសីមាក្នុងតម្លៃឈ្នួលថ្មីដឹងថាប្រមាណអត់បាទប្រិមិត្តតិចទៀតយើងមកតាមដានមើលថាតើក្រុមហ៊ុនថ្មីនឹងហ៊ានជួលតាន់ច័ន្ទសីមាបាទក្នុងតម្លៃប្រមាណដែរ អាចបងប្រិមត្តយកតាមដានជាមួយខ្ញុំបាទនៅអត្តបត្តិបាទទាំងនេះដោយតទៅចូលរួមសោកស្ដាយផងយុវតីម្នាក់បានទទួលមរណភាពចាកចោលឪពុកម្ដាយទាំងវ័យក្មេងដោយសារតែដំណឹងដ៏សានគ្រាមក្រំនិងសោកសៅជាទីបំផុតបានកើតឡើងចំពោះយុវតីម្នាក់ដែលនាងបានស្លាប់បាត់បង់ជីវិតនៅវ័យក្មេងធ្វើឲ្យមិត្តភក្តិបងប្អូនសាច់ញាតិនិងក្រុមគ្រួសារទាំងមូលជាពិសេសឪពុកម្ដាយមានក្តីរន្ធត់ចិត្តឥតឧបមាមិនគួរណាមកជួបរឿងអកុសលបាត់បង់កូនជាទ
ដែលរៀបរាប់ទាំងអារម្មណ៍ក្តុកក្តួលក្នុងចិត្តយ៉ាងខ្លាំងថាហេតុអីកាត់ខ្លីម្លេះអូនមានរឿងអីហេតុអីបាននិយាយគ្នាមិត្តភ័ក្រច្រើនបងប្អូនក៏ច្រើនហេតុអីបានមិននិយាយប្រាប់គ្នាឥឡូវចង់និយាយអីក៏ហួសពេលដែរមានតែជូនបងប្អូនទៅកាន់ពិភពថ្មីដែលល្អជាងនេះហើយបើមានចិត្តក្រោយសូមកុំឲ្យកាត់ខ្លីដូចចិត្តនេះ ណាបងប្អូនមកគ្នានោះដែរបើយើងតាមគណៈនៃFacebook ស្រីនាងស្រីនាងដែលត្រូវជាប្អូនស្រីចដូនមួយនៃសពនារីដែលបានស្លាប់ខាងលើនេះបានបញ្ជាក់ពីមូលហេតុនៃការស្លាប់ទៅកាន់មហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមFacebook តាមរយៈខមមិននោះផងដែរគឺនាងបានស្លាប់ដោយសារតែធ្វើអត្តឃាតសូមចូលរួមរំលែកទុកដល់គ្រួសារនៃសពនិងបួងសួងដល់វិញ្ញាណក្ខន្ធរបស់ប្អូនស្រីទៅកាន់សុគតិភពកំបីឃ្លាតឡើយបាទប្រិមត្តនេះគឺតាក់ទងនឹងបាទប្អ
ដល់8ដល់9ហ្នឹងហើយគិតខ្លីបណ្ដឹងថាប្អូនស្រីបាទលំបាកចិត្តបាទដោយសារអ្វីដោយសារបញ្ហាគ្រួសារឬក៏ស្នេហានោះទេបាទយើងក៏មិនបានបាទបញ្ជាក់ច្បាស់នៅក្នុងអត្ថបទនេះហើយយើងក៏សូមចូលរួមបាទសោកស្ដាយហើយក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពផងបាទអរគុណណាស់ហើយសូមដូនយន្តខាន់បាទប្អូនស្រីទៅកាន់សុគតិភពកំបីគឺខ្លះឡើយបាទប្រិមិត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដានអត្ថបទមួយទៀត គួរឲ្យសង្វេគណាស់អ្នកស្រីធីតាណាចង់ដឹងខ្លាំងណាស់ថាគាត់រស់នៅធីតាព្រោះអ្នកស្រីទ្រាំមិនបានទេគឺអ្នកស្រីចង់ទៅជួយថ្មីៗនេះប៉ັດជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីអ្នកស្រីធីតាណាបានធ្វើការបង្ហោះរូបភាពជាច្រើនសន្លឹករបស់ជនពិការម្នាក់ដែលមើលទៅប៉ັດជាគួរឲ្យសង្វេគចិត្តខ្លាំងណាស់ជនពិការម្នាក់នោះរស់នៅម្នាក់ឯងគ្មានកូនគ្មានចៅទីពឹងហើយណាមួយជើងក៏ពិការមកខាងទៀត ដូច្នេះហើយទើបធ្វើឲ្យជីវិតនៅក្នុងការរស់នៅប្រចាំថ្ងៃពិតជាលំបាកខ្លាំងណាស់សម្រាប់គាត់ចាស់ស្ដែងមិនត្រឹមតែបង្ហោះរូបថតរបស់ជនពិការម្នាក់នោះទេអ្នកស្រីទីដាណាក៏បានភ្ជាប់ជាមួយនឹងសារដ៏ខ្លីបែបនេះថាមានអ្នកណាស្គាល់ប្រាប់ផងបងប្អូនគាត់ណាពិការជើងរស់នៅតែម្នាក់ឯងមិនដឹងថាគាត់រកស៊ីអីដើម្បីជីវិតឃើញគេបង្ហោះថានៅបាត់ដំបងតើខ្ញុំអាចជួយគាត់តាមណាបាន ចង់ជួយសម្រាលការលំបាកគាត់ខ្លះដូច្នេះហើយប្រសិនបើបងប្អូនណាបានឃើញឬស្គាល់ជនពិការម្នាក់នេះច្បាស់នោះសូមមេត្តាជួយទំនាក់ទំនងទៅកាន់អ្នកស្រីទីដាណាផងព្រោះអីពេលនេះកំពុងតែធ្វើការប្រកាសស្វែងរកគាត់ដើម្បីអ្នកស្រីបានជួយសម្រាលជីវភាពរបស់គាត់បានខ្លះៗសូមអរគុណទុកជាមុនទីបំផុតក្រុមហ៊ុនធំមួយព្រមជួលតនច័ន្ទសីមាក្នុងតម្លៃឈ្នួលថ្មី
ក្រុមការចូលជិញពីផលិតកម្មកលាស៊ីណាវ៉ាត្រាតនចាន់សីម៉ាបានសាងភាពល្បីល្បាញនៅក្នុងឆ្នាំ2020នេះរហូតដល់ក្រុមហ៊ុនបានដាក់ចេញនៅតម្លៃពលកម្មរបស់នាងថ្លៃជាងគេកាលពីពេលថ្មីៗនេះដែលតម្លៃនេះមានមនុស្សមិនច្រើនទេរំពឹងថានឹងមានអ្នកហ៊ានជួលតារាស្រីមកពីខេត្តតាកែវក្នុងតម្លៃថ្មីនេះ ប៉ុន្តែឥឡូវមានក្រុមហ៊ុនធំមួយបានបើកទំព័រប្រវត្តិសាស្ត្រនេះហើយថ្នាក់ដឹកនាំផលិតកម្មកលាស៊ីណាវ៉ាត្រាបានប្រកាសថាបានប្រកាសរឿងនេះនៅលើបណ្ដាញសង្គម តាមព័ត៌មានក្រុមហ៊ុនស្មាតបានជួបជុលជ្រៀងនៅយប់ថ្ងៃទី6ខែធ្នូជាមួយនឹងកម្មវិធីចុងឆ្នាំរបស់អស្ចារ្យ2020ដែលនឹងនាំមកនៅការកំសាន្តសប្បាយរីករាយជាមួយនឹងសិល្បករជាង20រូបផ្សេងទៀតតែពីក្តីតែស្រង់មិនបានបង្ហើបជាសាធារណៈពីតម្លៃពលកម្មដែលភាគីទាំងពីរបានប្រឹងប្រែងគ្នាឡើយយ៉ាងណាសំណេរខ្លីនេះបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែថ្មីៗនេះ ប្រិមត្តទើបដឹងថាសីមាមានតម្លៃឈ្នួលពលកម្មដល់ទៅ20,000ដុល្លារអាមេរិកឯណោះខណៈដែលក្រុមហ៊ុនផ្គត់ផ្គង់សេវាទូរស័ព្ទចាត់ខាងលើក៏ត្រូវបានគេដឹងថាជាអ្នកចាយលុយថងជាងគេដែលហ៊ានជួលតារាល្បីៗក្នុងតម្លៃរាប់សែនដុល្លារឯណោះពីបរទេសជំវិញបញ្ហាតម្លៃពលកម្មដែលបានព្រមព្រៀងគ្នាលើការងារចុងឆ្នាំនេះរវាងភាគីតារាចម្រៀងនិងស្មាតលោកយ៉ាំតាស្រង់បានបញ្ជាក់ថាគឺជាតម្លៃថ្មី ដែលក្រុមហ៊ុនទើបបានប្រកាស20,000ទេតែត្រង់បានថ្លែងថាបន្តមាន20,000ទេគឺយកតម្លៃទូទៅសម្រាប់កម្មវិធីប្រគំតន្ត្រីនានាពី20,000គឺសម្រាប់កម្មវិធីជប់លៀងឬមង្គលការអីទេតាមការបញ្ជាក់របស់យ៉ាំតាស្រង់របស់កលាស៊ីណាវ៉ាត្រាពីពេលកន្លងមកតម្លៃពលកម្មរបស់តនចាន់សីមាមានដល់ទៅ20,000ដុល្លារតែតម្លៃនេះសម្រាប់តែកម្មវិធីជប់លៀងមង្គលការឬខួបកំណើតតែប៉ុណ្ណោះ ប៉ុន្តែសម្រាប់កម្មវិធីប្រគំតន្ត្រីទូទៅតម្លៃហត់នឿយថ្មីរបស់តារាចម្រៀងគឺត្រឹមតែ5,000ដុល្លារប៉ុណ្ណោះក្នុងមួយកម្មវិធីចំពោះបញ្ហានេះលោកចាំតាស្រង់បានប្រាប់ថាការព្រមព្រៀងគ្នារវាងភាគីទាំងពីរនៅពេលនេះគឺលើតម្លៃឈ្នួលថ្មីនៃកម្មវិធីប្រគំតន្ត្រីទូទៅនេះហើយតាមនយោបាយគ្រប់គ្រងផលិតកម្មកលាស៊ីណាវ៉ាត្រាបាននេះជាការងារទី1របស់តនចាន់សីមាក្រោយពីក្រុមហ៊ុនដាក់ចេញតម្លៃពលកម្មថ្មីដោយឡែ
ហើយក៏ជាអ្នកដែលបានរៀបចំកម្មវិធីសិក្សាដែលមានលក្ខណៈពិសេសដូចជាការសម្ដែងតន្ត្រីបែបបុរាណនិងការប្រកួតប្រជែងជាមួយសិស្សនិស្សិតដែលមានជំនាញច្បាស់លាស់ដូចជាអ្នកជំនាញផ្នែកសិល្បៈអ្នកជំនាញផ្នែកសិល្បៈដែលជាអ្នកចម្រៀងល្បីនៅក្នុងផលិតកម្មបាក់កលាសេនាវត្រាផងដែរដែលកន្លងមកល្បីថាជ្រៀងម្ដងបាទដល់ពីម៉ឺនដុល្លារបាទថ្លៃជាគេជាងឯងបាទគាត់ណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តបទបាទខ្លីៗទ